សួស្តីសួស្តី Hello say hello មួយមើលថ្ងៃនេះអូនបានរបស់លេងថ្មីមួយទៀតហើយទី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 សុវ័យចិត្តដែរសុវ័យចិត្តថ្មីអមមានឈរទេអមមានឈរទេអមមានឈរតែតិចតិចទីទីទៅបាយអមកាហាំងស៊ីធីធីតអាយ៉ូអតែអូនអតែភ្លោះជិះមកអបងអបងមកពីសាលាវិញណាឃើញឃើញឃើញនេះធ្វើមុខមកយើងធីធីតអាយ៉ូមុខតំភ្នាក់ពីគេង Hello អនបត Helloអូអត់ទេគេអានណាអត់ទេអនបត់អានណាអបែកនឹងរត់តាមក្លាលិតពីពីតលិតទៀតលិតទៀតមកកាមេរ៉ាមួយមើល Hello អានេះមានភ្លើងអានេះមានភ្លើង Hello ហេតាតាតាតមុកដើរលេងមុកតាវីតអូកណ្ដុំឆែបធាក់មកធាក់មកធាក់វាឲ្យខ្លាំងមកប៉ប៉ាអើប៉ប៉ាមើលអត់ទេកាច់កោមែនជាប៉ែហ្នឹងអាយ៉ាដាក់ជេសួរកូនតោះមេឡាអាយ៉ាសួរកូនតិចតិចឲ្យកផ្លែទឺទឺមួយហ៎តិចកផ្លែអូវេលាចេះយ៉ាយហងកូនកាច់កោតឲ្យត្រង់ផ្លូវមើលផ្លូវស៊ីស្ទ័រអេនប្រាដាអេចេះហេសេហេឡូមួយហេឡូសេហេឡូមួយមើលមេខាសេហេឡូហេឡូហេឡូអេសេហេឡូNon good.